នៅកម្ពុជាស្ថានភាពនយោបាយមិនត្រឹមតែមានឥទ្ធិពលទៅលើជីវភាពប្រជាជនឬក៏ទៅលើសេដ្ឋកិច្ចជាតិប៉ុណ្ណោះទេប៉ុន្តែក៏មានឥទ្ធិពលខ្លាំងទៅលើផ្លូវចិត្តរបស់ប្រជាពលរដ្ឋផងដែរស្លាកស្នាមប្រវត្តិសាស្ត្រនិងមរតកនយោបាយគឺជាទឹកតាំងដែលអាចបញ្ជាក់ពីបញ្ហានេះបានក្រោយការចាកចេញពីរបបខ្មែរក្រហមប្រជាពលរដ្ឋខ្មែរដែលបានហែលឆ្លងកាត់របបនេះ ហាក់នៅសល់តែសម្បកខ្លួនរីឯស្មារតីរបស់ពួកគេត្រូវបានបំផ្លាញខ្ទេចខ្ទីដោយសារតែភាពឃោរឃៅអមនុស្សធម៌ក្នុងរបបនោះអស់ទៅហើយភាពភ័យរន្ធត់តក់ស្លុតបាក់ស្បាតតែងតែតាមលងអារម្មណ៍របស់ខ្មែរគ្រប់គ្នាគ្រប់ពេលវេលាពីបានទៅនឹងស្រមោលអន្ទោលតាមប្រាណអ្នកដែលរងគ្រោះដោយអំពើឃោរឃៅហួសប្រមាណ បានទទួលរងផលប៉ះពាល់ខាងផ្លូវចិត្តធ្ងន់ធ្ងររហូតក្លាយជាជំងឺពិបាកព្យាបាលនេះគឺជាបញ្ហាធំធេងណាស់សម្រាប់សង្គមខ្មែរប៉ុន្តែមិនសូវមានអ្នកណាចាប់អារម្មណ៍ប៉ុន្មាននោះឡើយរយៈពេល30ឆ្នាំកន្លងផុតទៅពលរដ្ឋខ្មែរបានស្គាល់ភាពស្រស់ស្រាយនិងស្នាមញញឹមឡើងវិញប្រជាជាតិបានស្គាល់សន្តិភាពនិងការអភិវឌ្ឍជាពិសេសវប្បធម៌ប្រជាធិបតេយ្យដែលបានចាប់កំណើតជាង20ឆ្នាំមកហើយនោះ បានចូលរួមចំណែកជួយព្យាបាលជំងឺផ្លូវចិត្តរបស់ពលរដ្ឋខ្មែរបានមួយចំណែកដែរតាមរយៈការសម្ដែងមតិនានាដើម្បីបានធូរទ្រង់ខ្លះទោះជាយ៉ាងនេះក្តីស្ថានភាពនយោបាយនិងសង្គមនៅតែបន្តដាក់សម្ពាធទៅលើវិបត្តិផ្លូវចិត្តរបស់ពលរដ្ឋខ្មែរជាច្រើនជាក់ស្ដែងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះមានព្រឹត្តិការណ៍គួរឲ្យតក់ស្លុតជាច្រើនណាស់ ដែលទីចាត់ទុកថាជាការបន្ថែមសម្ពាធផ្លូវចិត្តទៅលើពលរដ្ឋខ្មែរពលរដ្ឋខ្មែរដែលមិនទាន់ជាសះស្បើយពីជំងឺបាក់ស្បាតនៅឡើយគ្រាន់តែក្នុងវិបត្តិនយោបាយរយៈពេលមួយឆ្នាំចុងក្រោយនេះមានឈុតឆាកអំពើហិង្សាជាច្រើនបានកើតឡើងដែលបណ្ដាលឲ្យមានមនុស្សស្លាប់របួសនិងអ្នកជាប់ពន្ធនាគារជាច្រើននេះនៅមិនទាន់រាប់បញ្ហាក្នុងសម័យថ្មីជាច្រើនទៀតដូចជាអំពើហិង្សាក្នុងគ្រួសារ បញ្ហាដីធ្លីគ្រោះថ្នាក់ចរាចរណ៍អំពើអយុត្តិធម៌សង្គមនិងគម្លាតរវាងអ្នកមាននិងអ្នកក្រលក្ខណៈលក្ខដែលបានបន្តដាក់សម្ពាធផ្លូវចិត្តទៅលើពលរដ្ឋខ្មែរជាច្រើនដែលរបួសផ្លូវចិត្តនៅមិនទាន់ជាសះស្បើយនៅឡើយផងមិនត្រឹមតែអ្នកទទួលរងគ្រោះដោយផ្ទាល់តែប៉ុណ្ណោះទេសូម្បីតែអ្នកដែលបានឮព័ត៌មាននេះក៏ទទួលរងអារម្មណ៍ប៉ះពាល់យ៉ាងខ្លាំងដែរខណៈដែលជនរួមជាតិរបស់ខ្លួនមួយចំនួន នៅតែបន្តយំយែកស្រែករកយុត្តិធម៌ដោយក្តីឈឺចាប់នោះនៅមិនទាន់មានការសិក្សាណាមួយឲ្យបានជាក់លាក់អំពីវិបត្តិផ្លូវចិត្តឬក៏ជំងឺបាក់ស្បាតនៅកម្ពុជានៅឡើយទេប៉ុន្តែបើយោងតាមគ្រូពេទ្យឯកទេសជំងឺផ្លូវចិត្តមានសភាពធ្ងន់ធ្ងរណាស់សម្រាប់សង្គមកម្ពុជាថ្វីត្បិតតែវិបត្តិនេះហាក់ដូចជាមិនសូវមើលឃើញប៉ុន្តែវាបាននឹងកំពុងរាតត្បាតនិងស៊ីរួមសង្គមខ្មែរដោយស្ងៀមស្ងាត់បំផុត ជាផលវិបាកជាក់ស្ដែងមនុស្សខ្មែរជាច្រើនរស់នៅក្នុងសភាពខ្ទេចខ្ទាំខាងស្មារតីនិងបាក់ស្បាតដែលធ្វើឲ្យពួកគេងាយតក់ស្លុតនៅចំពោះមុខស្ថានភាពភ័យចង្រៃណាមួយអំពើហិង្សាអុក្រិតកម្មឃាតកម្មអកប្បកិរិយាមិនគោរពច្បាប់រាប់ទាំងការឆាប់ជឿឬជំនឿមិនសមហេតុផលផ្សេងៗជាដើមផងនោះ ក៏មានចំណែកចេញពីស្ថានភាពខ្ទេចខ្ទាំខាងស្មារតីរបស់ពលរដ្ឋខ្មែរនេះដែរនេះក៏ជាមូលហេតុដ៏ធំមួយនៃភាពក្រីក្រសង្គមមួយដែលមានកោសិកាទទួលរងភាពខ្ទេចខ្ទាំធ្ងន់ធ្ងរបែបនេះពិតជាមិនងាយនឹងស្ដារនោះឡើយទាំងអស់នេះគឺជាកំហុសរបស់អ្នកនយោបាយដែលគិតតែពីដណ្ដើមអំណាចហើយភ្លេចគិតពីផលវិបាកទៅលើប្រទេសជាតិនិងប្រជាជនដូច្នេះ ប្រសិនបើអ្នកនយោបាយជំនាន់ក្រោយយល់ច្បាស់អំពីបញ្ហានេះបេសកកម្មដំបូងបង្អស់របស់ពួកគេគឺការចូលរួមចំណែកព្យាបាលជំងឺផ្លូវចិត្តនិងជំងឺបាក់ស្បាតចេញពីសង្គមតាមរយៈការកសាងវប្បធម៌សន្តិភាពនិងអហិង្សាមុននឹងផ្ដល់សេវាពិគ្រោះយោបល់និងព្យាបាលដល់ជនរងគ្រោះខ្មែរទាំងឡាយណាដែលកំពុងតែត្រាំត្រែងជាមួយនឹងបញ្ហាផ្លូវចិត្តផ្ទុយទៅវិញប្រសិនបើអំពើហិង្សាគ្រប់រូបភាព រកទាំងហិង្សាពាក្យសម្ដីផងនៅតែកើតឡើងឥតឈប់ឈរនិងប្រសិនបើគ្មានការគិតគូរព្យាបាលបញ្ហាផ្លូវចិត្តទីនោះសង្គមខ្មែរនឹងត្រូវបន្តញាំញីត្រាំត្រែងដោយជំងឺបាក់ស្បាតរយៈពេលយូរតទៅទៀតហើយវាទំនងជារោគទីបញ្ចប់មិនឃើញជារៀងរហូតផងក៏មិនដឹង